អ្នកខ្លះគាត់យល់ធម៌ដបងគាត់ថាបើខ្ញុំយល់ធម៌តែប៉ុណ្ណឹងខ្ញុំគ្មានយកប្តីទេគាត់ថាអញ្ចឹងកុំជឿហើយគាត់ខ្លះទៀតគាត់ថាបើខ្ញុំប្រប្រុសខ្ញុំបួសហើយថាកុំជឿកិលេសហ្នឹងវាមានលេសសពគ្រប់បើខ្ញុំមានលុយបន្តិចការងារល្អខ្ញុំដើរធ្វើធម្មទានដូចលោកពេទ្យនេះដើរមួយខ្ញុំអញ្ចឹងថាកុំជឿចាំមើលតែខ្ញុំរៀបចំកូនហើយខ្ញុំទៅវត្តខ្ញុំទៅរៀនធម៌ឯណាណីថាកុំជឿវាមិនលេសគ្រប់គ្រាន់ប៉ុន្តែបើសទ្ធាកើតហើយបើការយល់ដឹងពីពធកើតហើយទោះក្នុងលក្ខណៈណាក៏ដោយក៏អាចសិក្សាចម្រើនបញ្ញាបានដែរឃើញទេខ្ញុំមើលឥឡូវខ្ញុំមានកូនណាមករាំងខ្ញុំឲ្យខ្ញុំធ្វើធម្មទានបើខ្ញុំមានលេសទាំងខ្ញុំជាប់កូនបានដូចគ្នាមែនទេមានលេសបានដូចតែគ្នាតាអូត្រូវមើលកូនត្រូវយល់កូនដេកលក់មើលបីដកមើលអត្តកថាចាំបាច់តកូនធំចាំកូនធំខ្ញុំអាយុ8ដែរឥឡូវចិត្តហើយហ្នឹងហើយដូច្នេះរឿងរ៉ាវទាំងអស់សុទ្ធតែធម្មតាអត់មានថាប្រសិនបើអញ្ចេះប្រសិនបើអញ្ចោះទេសំខាន់គឺរបស់ពិតដែលកំពុងប្រាកដមានអីដោះស្រាយនឹងឥឡូវហ្នឹងអត់ប្រៀបធៀបមួយម្សិលមិញអត់ប្រៀបធៀបទៅអនាគតថានឹងហើយគុំសង្ឃឹមថាអនាគតប្រសើរជាងហ្នឹងជីវិតចេះតែអស់សង្ឃឹមទៅចេះតែថាធ្វើទៅខៃលោវាគ្រាន់បើជាងហ្នឹងអត់ទេសម្រាប់ខ្សែជីវិតណាមានអីត្រេកអរនឹងហ្នឹងប៉ុណ្ណឹងព្រោះថ្ងៃស្អែកវាអាចលហាមជាងហ្នឹងនិយាយចឹងដូចគេជេរខ្ញុំអញ្ចឹងខ្ញុំមិនដែលប្រាថ្នាថាឥឡូវគេជេរប៉ុណ្ណឹងថ្ងៃណាគេឈប់ជេរណោះខ្ញុំមិនដែលប្រាថ្នាអញ្ចឹងទេខ្ញុំត្រូវបង្រៀនចិត្តខ្ញុំថាតើខ្ញុំត្រូវសម្រួលចិត្តរបៀបម៉េចដើម្បីឲ្យគេជេរបានហើយរស់នៅជាមួយស្ថានភាពដែលគេជេរអញ្ចឹងព្រោះថ្ងៃហ្នឹងគេជេរប៉ុណ្ណឹងថ្ងៃណាមួយប្រហែលជាគេជេរខ្លាំងជាងហ្នឹងទៀត